ជម្រាបសួរបងប្អូនយើងដែលកំពុងតែទស្សនានៅពេលនេះខ្ញុំបាទខំពិសិដ្ឋខ្ញុំនឹងចែករំលែកនៅអ្វីមួយដែលមានសារៈសំខាន់សម្រាប់បងប្អូនពាក់ព័ន្ធជាមួយនឹង Mission to Mastery ដែលខ្ញុំនឹងដកស្រង់នៅ Mission Number 10ចេញពីកម្មវិធីមួយដែលខ្ញុំរៀបចំសម្រាប់បងប្អូនយើងនៅក្នុង Mastery 2.0 ដែលខ្ញុំធ្វើកម្មវិធីនេះមួយថ្ងៃពេញសម្រាប់ពួកគាត់ដែលខ្ញុំផ្ដោតសំខាន់ទៅលើ Mission to Mastery Masterclass វិធីសាស្ត្រដើម្បីដើរចេញពីជីវិតសាមញ្ញធម្មតាទៅកាន់ភាពជា Mastery បាទហើយនៅក្នុងនេះខ្ញុំនឹងធ្វើការបែងចែកនៅ Mission Number 10បាទ Mission Number 10គឺ Trusted Expert to Mastery មានថាយើង to Celebrity Authority យើងត្រូវបំលែងខ្លួនឲ្យคล้ายទៅជា Celebrity Authority កន្លងមកខ្ញុំបានធ្វើកម្មវិធីនេះមួយដែលកម្មវិធីរបស់ខ្ញុំធ្វើសម្រាប់បងប្អូនយើងនៅក្នុង Mastery 2.0 គឺឈ្មោះថា Trusted Expert Masterclass បាទដំណាក់កាលទី1ដែលបងប្អូនត្រូវคล้ายខ្លួនគឺយើងត្រូវคล้ายខ្លួនទៅជា Trusted Expert ហេតុអីបានជាយើងត្រូវคล้ายខ្លួនទៅជា Trusted Expert ដោយសារនៅពេលដែលយើងคล้ายខ្លួនទៅជា Trusted Expert មនុស្សជាច្រើនគេនឹងស្គាល់យើងមនុស្សជាច្រើនគេនឹងចូលចិត្តយើងមនុស្សជាច្រើននឹងប្រើប្រាស់ផលិតផលសេវាកម្មឬក៏អ្វីដែលយើងធ្វើបាទខ្ញុំជឿថាបងប្អូនយើងចង់បានអញ្ចឹងបើសិនជាបងប្អូនមានក្រុមហ៊ុនមានអាជីវកម្មខ្លួនឯងរួចហើយនៅពេលដែលយើងខ្លាចជា Trusted Expert បាទមនុស្សជាច្រើនគាត់នឹងចូលរួមជួយណែនាំនៅផលិតផលឬក៏សេវាកម្មដែលយើងមានជួយណែនាំក្រុមហ៊ុនរបស់យើងទៅឲ្យមិត្តភ័ក្តិក្រុមគ្រួសារទៅឲ្យមនុស្សដែលគាត់ស្គាល់មនុស្សដែលគាត់រាប់អានហើយលើសពីនេះទៀតនៅពេលដែលយើងខ្លាចខ្លួនជា Trusted Expert យើងទទួលបានឱកាសនៅក្នុងការផ្សព្វផ្សាយនៅអ្វីដែលយើងបានធ្វើនៅអ្វីដែលជាអាជីវកម្មរបស់យើងទៅកាន់ប្រព័ន្ធផ្សព្វផ្សាយនានាដែលគេនឹងតេតោងយើងដើម្បីធ្វើការសម្ភាសន៍តេតោងយើងដើម្បីចូលរួមចែករំលែកចំណេះដឹងដែលយើងមាននៅបទពិសោធន៍នៅក្នុងជីវិតអាជីវកម្មរបស់យើងអញ្ចឹងយើងទទួលបាននៅការចំណេញនៅថវិកានៅក្នុងការធ្វើការផ្សព្វផ្សាយរាប់ពាន់រាប់ម៉ឺនបើនៅស្រុកក្រៅរហូតដល់រាប់សែនដុល្លារតាមរយៈការធ្វើការផ្សព្វផ្សាយដោយសារការផ្សព្វផ្សាយគឺជាការប្រើប្រាស់នៅថវិកាយ៉ាងច្រើនបើសិនជាបងប្អូនយើងប្រើប្រាស់នៅប្រព័ន្ធផ្សព្វផ្សាយមួយចំនួនបាទដែលមានតម្លៃថ្លៃថ្លៃហើយលើកពីនេះទៀតនៅពេលដែលបងប្អូនខ្លាចជា Trusted Expert បាទមនុស្សផងទាំងពួងគាត់នឹង call មកសួរយើងគាត់នឹងតាក់ទងយើងគាត់នឹងសួរនាំយើងដើម្បីសុំធ្វើការប្រឹក្សាយោបល់ដើម្បីសុំធ្វើការពិគ្រោះនៅអ្វីមួយដែលគាត់ចង់ធ្វើឧទាហរណ៍ដូចជាបងប្រុសមួយដែលគាត់ជោគជ័យនៅក្នុងអាជីវកម្មនៅពេលដែលគាត់ត្រូវលក់សន្តាគាររបស់គាត់នៅពេលដែលគាត់ត្រូវធ្វើគម្រោងអចលនទ្រព្យរបស់គាត់គាត់បានតេតោរបស់ខ្ញុំដើម្បីសួរនាំថាតើជម្រើសមួយណាដែលល្អសម្រាប់គាត់ដែលធ្វើឲ្យលុយដែលគាត់មាននៅក្នុងដៃកាន់តែមានសក្តានុពលនៅក្នុងការបង្កើតឲ្យបាននៅ cash flow បាននៅប្រាក់ចំណូលកាន់តែច្រើនហើយបងប្អូនយើងដូចប្រឹកមិននេះឃើញបងប្អូនយើងគាត់ធ្វើនៅក្នុងសាជនអត្រពគាត់បានឆែកជាមួយខ្ញុំតាក់ទងជាមួយថាតើអ្វីដែលគាត់ធ្វើនឹងដំណើរផ្លូវអនាគតទៅយ៉ាងម៉េចហើយបងប្អូនយើងផ្សេងផ្សេងទៀតនៅក្នុងក្រុមហ៊ុនជីវកម្មគាត់តែងតែធ្វើការពិគ្រោះយោបល់ដោយសារនៅពេលដែលយើងអនុវត្តនៅយុទ្ធសាស្ត្រមួយដើម្បីคล้ายខ្លួនជា Trusted Expert បាទមនុស្សជាច្រើននឹងសួរយើងនឹងទុកចិត្តយើងនឹងជឿជាក់យើងរួចហើយយើងคล้ายទៅជា go to person go to person មានថានៅពេលដែលគេមានបញ្ហានៅពេលដែលគេមានចម្ងល់គេរវយើងបាទហើយលើកពីនេះទៀតនៅពេលដែលយើងคล้ายខ្លួនទៅជា trusted expert យើងបង្កើតឲ្យមាននូវឆន្ទៈមានថាការបដិញ្ញាចិត្តរបស់ទីផ្សាររបស់សាធារណជននៅក្នុងការចង់មកជួបចង់មកសិក្សាចង់មករៀនសូត្រសម្រាប់ខ្ញុំបាទឬក៏សម្រាប់បងប្អូនយើងនៅក្នុងអាជីវកម្មរបស់បងប្អូនគេចង់ជួបបងប្អូនគេទិញផលិតផលគេប្រើប្រាស់សេវាកម្មឬក៏គេធ្វើអ្វីមួយជាមួយក្រុមហ៊ុនរបស់បងប្អូនហើយគេចង់ជួបយើងដែលដោយសារតែយើងបានអភិវឌ្ឍនៅសមត្ថភាពនៅ identity របស់យើងអត្តសញ្ញាណរបស់យើងខ្លះជា trusted expert បាទបន្តមកទៀតនៅពេលដែលយើងខ្លាចខ្លួនជា trusted expert បាទពេលខ្លះបងប្អូនមានឱកាសនៅក្នុងការខ្លាចខ្លួនជា weakman បាទហើយនៅពេលដែលបងប្អូនខ្លាចជា weakman
នៅពេលដែលបងប្អូនចែករំលែកអ្វីមួយពីលើ stage ពីលើឆាកនៅចំពោះមុខមនុស្សជាច្រើនអ្នកគេចាត់ទុកថាបងប្អូនគឺជាអ្នកជំនាញរួចហើយមនុស្សទិញផលិតផលប្រើប្រាស់សេវាកម្មពីអ្នកជំនាញមិនមែនពីអ្នកដែលអត់មានជំនាញទេអញ្ចឹងនៅពេលបងប្អូនឈរលើឆាករួចហើយចែករំលែកនូវបទពិសោធន៍ជាមួយដឹងពីអ្វីដែលបងប្អូនធ្វើនៅក្នុងក្រុមហ៊ុនរបស់បងប្អូននៅពេលនោះបាទមនុស្សផងទាំងពួងចាត់ទុកថា you are the expert trusted expert ចំណុចបន្តទៀតបាទខ្ញុំសង្កេតឃើញបងប្អូនយើងនៅក្នុង Mastery 2.0 នៅពេលគាត់បានប្រើប្រាស់នៅ strategy របស់ Trusted Expert Master Class យកទៅប្រើប្រាក់ចំណូលរបស់គាត់មានការកើនឡើងបាទអ្នកខ្លះគុណ2គុណ3អ្នកខ្លះគុណ10អ្នកខ្លះគុណច្រើនជាងនៅទៀតនេះគឺជាអ្វីមួយដែលជាអត្ថប្រយោជន៍នៃការខ្លាយខ្លួនជា Trusted Expert ដែលកម្មវិធីនេះខ្ញុំធ្វើសម្រាប់តែបងប្អូនយើងនៅក្នុង Mastery 2.0 តែបេសកកម្មទី10ដែលខ្ញុំលើកនៅទីនេះគឺការបំលែងខ្លួនពី trusted expert ដែលនៅក្នុងនេះយើងមាន mission ជាង10 mission ដើម្បីយើងដើរទៅហើយនៅពេលដែលខ្ញុំប្រើពាក្យថា mission បេសកកម្មដោយសារវាគឺជាដំណើរផ្លូវយើងត្រូវធ្វើរហូតយើងត្រូវអភិវឌ្ឍរហូតយើងត្រូវអនុវត្តរហូតយើងត្រូវប្រើប្រាស់រហូតបាទព្រះបានដូចយើងញ៉ាំបាយអញ្ចឹងយើងឈប់នៅពេលដែលយើងស្លាប់បាទយើងឈប់នៅពេលដែលយើងស្លាប់អញ្ចឹង trusted expert master classខ្ញុំដាក់ជា mission ដោយសារគឺជាដំណើរផ្លូវដែលយើងត្រូវអភិវឌ្ឍយើងត្រូវអនុវត្តយើងត្រូវប្រើប្រាស់ពីមួយពេលទៅមួយពេលនៅពេលដែលយើងខ្លាចខ្លួនជា trusted expert ហើយតើយើងធ្វើអីទៀតនៅក្នុងកម្មវិធី mission to mastery ដែលខ្ញុំរៀបចំយ៉ាងពិសេសសម្រាប់បងប្អូនយើងនៅក្នុង mastery 2.0 ខ្ញុំមានបញ្ចូលរៀបចំជាបេសកកម្មជាច្រើនច្រើនយោងតាមអ្វីមួយដែលខ្ញុំរៀនបានពីគ្រូធំរបស់ខ្ញុំអ្វីៗដែលមាននៅក្នុងនេះបាទមិនមែនជាចំណេះដឹងរបស់ខ្ញុំ 100% ទេនិយាយថាអ្វីៗទាំងអស់ដែលយើងចេះដែលយើងដឹងបាទនិយាយថាកើតមានពីដើមមកហើយអញ្ចឹងគឺជាការបង្គំចូលគ្នានៅសមត្ថភាពចំណេះដឹងរបស់អ្នកជំនាញអ្នកជោគជ័យធំធំរួមជាមួយនឹងបទពិសោធន៍តខ្លួនរបស់យើងហើយយើងធ្វើការផ្ទៀងផ្ទាត់អញ្ចឹងនៅក្នុង Mission to Mastery ខ្ញុំលើកយកនៅ Mission Number 10បាទបេសកកម្មទី10យើងនិយាយថាការប្រែក្លាយខ្លួនពី trusted expert ទៅកាន់ celebrity authority មុនខ្ញុំយកពីពាក្យថា celebrity authority តើបងប្អូនយល់ឃើញថាតើ celebrity authority មានន័យយ៉ាងម៉េចនៅពេលដែលយើងខ្លាចជាអ្នកជំនាញបើយើងអ្នកជំនាញនៅក្នុងកម្រិតមួយដែលគេមើលឃើញថាយើងមានចំណេះដឹងយើងមានបទពិសោធន៍បាទចំណេះដឹងបទពិសោធន៍តើនៅពេលដែលយើងខ្លាចជាcelebrity authority យើងមានចំណេះដឹងមានបទពិសោធន៍មានស្នាដៃហើយស្នាដៃរបស់យើងនៅពេលដែលយើងត្រឹមខ្លាយខ្លួនជា trusted expert ស្នាដៃរបស់យើងនៅក្នុងកម្រិតមួយបាទបើសិនជាភាពមានបានយើងនៅក្នុង millionaire តែនៅពេលដែលយើងចូលដល់ celebrity authority យើងអាចមកថា millionaire ឬក៏ទៅកម្រិតមួយផ្សេងទៀតមនុស្សដែលយើងអាចចាត់ទុកថាជា celebrity authority ខ្ញុំនិយាយអំពីថ្នាក់សកលបាទថ្នាក់អន្តរជាតិTony Robbins គាត់ជា celebrity authority ផ្នែក psychology Robert Kiyosaki គាត់ជា celebrity authority ផ្នែក financial education Donald Trump មុនពេលគាត់ខ្លាចជាប្រធានាធិបតីគាត់គឺជា celebrity authority ផ្នែក real estate អញ្ចឹងនៅពេលដែលយើងនៅឃើញដល់ Steve Jobs គាត់គឺជា celebrity authority ផ្នែក technology បាទនៅពេលដែលយើងនឹងឃើញដល់ Bill Gates គាត់គឺជា celebrity authority ផ្នែក Microsoft គឺតាក់ទងជាមួយនឹង software សម្រាប់ computer អញ្ចឹងវាគឺជាដំណើរផ្លូវដែលយើងខ្លាចខ្លួនជា celebrity authority នេះថាមុនដំបូងគឺយើងត្រូវដាក់គោលដៅថាយើងត្រូវខ្លាចខ្លួនជា trusted expert បន្តមកទៀតយើងត្រូវដាក់ចិត្តថាខ្លួនយើងត្រូវខ្លាចខ្លួនជា celebrity authority ដែលយើងអនុវត្តនៅបេសកកម្ម missions ដែលមាននៅក្នុង mission to mastery មូលហេតុដែលខ្ញុំលើកយកនៅចំណុចនេះដោយសារមនុស្សភាគច្រើនគាត់មិនតឹងដឹងថាតើហេតុអីបានជាគាត់ត្រូវអភិវឌ្ឍខ្លួនឲ្យខ្លាចទៅជា trusted expert តើ trusted expert មាន mission អីខ្លះដើម្បីគាត់ធ្វើតើគាត់ត្រូវមានលក្ខណៈសម្បត្តិគាត់ត្រូវមានអវ័យខ្លះគុណភាពអវ័យខ្លះនៅក្នុងចិត្តរបស់គាត់នៅក្នុងបញ្ញាញាណរបស់គាត់នៅក្នុងការបដិបត្តិការអនុវត្តប្រចាំថ្ងៃពីមួយពេលទៅមួយពេលដើម្បីឲ្យគាត់ខ្លាចទៅជា trusted expert បន្តមកទៀតនៅពេលដែលគាត់អត់ដឹងថា trusted expert នឹងអីផងអញ្ចឹងតើគាត់ដឹងថាតើ celebrity authority នឹងស្អីគេអញ្ចឹងវាគឺជាដំណើរផ្លូវ
អាចថាក្នុងជីវិតរបស់យើងយើងអាចទៅដល់ឬក៏ទៅមិនដល់តែយ៉ាងហោចណាស់ប្រៀបបានដូចបងស្រីមួយគាត់អតីតជាអ្នកសម្របសម្រួលនៅក្នុង Cashflow Club Cambodia របស់យើងដែលគាត់បានទៅចូលរួមរត់ marathon បាទ42គីឡូនៅប្រទេសម៉ាឡេស៊ីនៅភេណាំងនៅពេលដែលគាត់រត់បាទ42គីឡូអញ្ចឹងគេរត់បានដល់ទឹះដៅគ្រប់គ្នាតែគាត់អត់ធ្លាប់រត់42គីឡូទេគាត់ធ្លាប់ហាត់21គីឡូនៅពេលដែលគាត់រត់ដោយសារគេមានពេលវេលាមួយកំណត់ច្បាស់លាស់អញ្ចឹងគាត់រត់បាន32គីឡូជាងអញ្ចឹងសំណួរសួរថាតើបើសិនជាគាត់មិនដាក់គោលដៅរត់42គីឡូតើគាត់រត់បាន32 33គីឡូអត់អត់បានទេអញ្ចឹងយ៉ាងហោចណាស់បើសិនជាយើងដាក់ចិត្តដាក់កាយដាក់គោលដៅថាយើងខ្លាយខ្លួនជា celebrity of 30ទោះបីយើងមិនបានដល់នោះតែយ៉ាងហោចណាស់គឺយើងបានលើសពាក់កណ្ដាលផ្លូវយើងបាន 70-80% នៃដំណើរផ្លូវរបស់យើងបសារជាងអ្នកដែលមិនមានគោលដៅនៅក្នុងការដាក់ចិត្តដាក់កាយឲ្យខ្លាយខ្លួនទៅជា celebrity authority គាត់មិនបាន 10% មិនបាន 5% ប៉ុណ្ណឹងអញ្ចឹងគាត់អត់មានទី1គាត់អត់មានអ្វីមួយដែលធ្វើឲ្យគេចងចាំពាក្យថាចងចាំសម្រាប់ខ្ញុំមិនមែនបំណងប្រាថ្នាផ្នែកអាត្មានិយម ego នោះទេបាទយើងធ្វើអ្វីមួយដោយសារតែយើងជួយបំរើអ្នកដទៃយើងជួយអ្នកដទៃសម្រាប់ខ្ញុំដូចនៅក្នុង Mastery 2.0 ទៅដៅរបស់ខ្ញុំបាទទោះបីថ្ងៃក្រោយកម្មវិធី Mastery 2.0 យ៉ាងម៉េចតើអ្វីដែលសំខាន់អនាគតទៅយើងរីកចម្រើនកាន់តែធំទៅធំទៅតែអ្វីដែលសំខាន់ដែលខ្ញុំមើលឃើញបាទគឺបងប្អូនយើងដែលគាត់ចូលនៅក្នុង Mastery 2.0 គាត់រីកចម្រើនក្រុមហ៊ុនស្ទើរតែបាត់ទ្វារឥឡូវគាត់រកបានលុយរាប់លានបាទបងប្អូនដែលគាត់មានអាយុ22 23ឆ្នាំគាត់អាចរកលុយបានដល់លានបងប្អូនដែលគាត់មានអាយុ22 23ហើយគាត់ទើបតែចាប់ផ្ដើមក្រុមហ៊ុនអាជីវកម្មថ្មីគាត់អាចរកបានពី 2,000 ឥឡូវគាត់បានរកដល់ 20,000 ដុល្លារក្នុងមួយខែបងប្អូនយើងដែលគាត់មានបញ្ហាផ្លូវចិត្តជាមួយក្រុមគ្រួសារបាទឆ្លោះគ្នាមានបញ្ហាជាមួយគ្នានោះហើយពីមុនគាត់មានបញ្ហាក្នុងមួយថ្ងៃអស់ក្នុងមួយថ្ងៃក្នុងមួយសប្ដាហ៍5ថ្ងៃ5ដងឥឡូវគាត់មកក្នុងមួយខែអាចថាម្ដងឬក៏ស្ទើរតែគ្មាននោះឯងគឺជាអ្វីមួយដែលជាដំណើរផ្លូវដែលយើងត្រូវខ្លាយខ្លួនជា trusted expert ទី1ទី2យើងខ្លាយខ្លួនជា celebrity authority ហើយសម្រាប់បងប្អូនយើងនៅក្នុង Mastery 2.0 ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអនុវត្តនៅ role missions ដែលមាននៅក្នុង Mastery នៅក្នុង trusted expert master class នៅពេលដែលបងប្អូនឆ្លងកាត់អានេះខ្ញុំជឿថាប្រហែលជាយ៉ាងហោចណាស់ក៏10ឆ្នាំ5ឆ្នាំដល់10ឆ្នាំតែលក្ខណៈសុខភាពរបស់យើងដោយសារតែសុខភាពរបស់យើងមិនទាន់មានអ្នកយល់អ្នកអនុវត្តនៅ Trusted Expert Strategy ច្រើនចាំបងប្អូនដើររយៈពេលប្រហែល3ឆ្នាំឡើងបងប្អូនអាចទទួលបាននឹងការទទួលស្គាល់គេហៅ Idol ព្រោះសុខភាពយើងគេចូលចិត្តហៅ Idol អ្នកចម្រៀងក៏គេហៅ Idol ដែរតែនៅស្រុកគេពាក្យថា Idol គឺជាពាក្យមួយដែលសម្គាល់ថាមនុស្សនឹងមានចំណេះដឹងមានគតិបណ្ឌិតមានសមត្ថភាពមានស្នាដៃបាទមានមនសិការគ្រប់គ្រងបាទនៅស្រុកយើងផ្សេងអញ្ចឹងបើសិនជាបងប្អូនអនុវត្តនៅការចែករំលែកនៅអ្វីមួយអនុវត្តនៅអ្វីមួយដែលមាននៅក្នុង Trust Expert Master Class ខ្ញុំគិតថានៅក្នុងបរិបទស្រុកយើងពី3ឆ្នាំទៅ5ឆ្នាំគេទទួលស្គាល់ហើយរួចហើយបើនៅលក្ខណៈអន្តរជាតិអាច5ឆ្នាំទៅ10ឆ្នាំអាចច្រើនជាងនឹងទៅឡើងដល់ Trust Expert ដោយសារសម្បូរអ្នកជំនាញខ្លាំងពេកសម្បូរខ្លាំងពេកហើយសម្បូរអ្នកដែលគាត់អនុវត្តគាត់ដឹងពី strategy នឹងច្រើននៅស្រុកខ្មែរយើងអត់មានអ្នកដឹងច្រើនទេអញ្ចឹងបងប្អូនដែលបានដឹងហើយកុំចាំដល់ពេលគេដឹងច្រើនចាំយើងអនុវត្តធ្វើពីឥឡូវទៅខ្ញុំធ្វើប្រហែលតាំងពីឆ្នាំ2013មកយកសាស្ត្រ trusted expert អញ្ចឹងច្រើនឆ្នាំដែរហើយអញ្ចឹងបន្ទាប់ពីយើងខ្លាយខ្លួនជា trusted expert ហើយយើងត្រូវដើរទៅកាន់ celebrity authority ដែលនៅក្នុង mission number 10របស់mission to mastery បាទនេះគឺជា mission number 10ព្រោះហើយនេះគឺជាកិច្ចការដែលបងប្អូនត្រូវសរសេរនៅពេលដែលបងប្អូនជួបខ្ញុំនៅក្នុងកម្មវិធី trust mission to mastery ដោយសារទីសាររបស់ខ្ញុំគឺខ្ញុំអត់ផ្ដល់ជូនជាព័ត៌មានអីច្រើនទេនៅពេលដែលបងប្អូនចូលកម្មវិធីបងប្អូនត្រូវគិតត្រូវពិភាក្សាត្រូវរិះរោនៅភាពជា mastery ខ្លួនឯងរួចហើយសរសេរនៅអ្វីមួយដែលជាមេរៀនដែលខ្លួនឯងរៀនបានរួចខ្ញុំបន្ថែមខ្ញុំធ្វើការឆ្លោះមិនចាស់អញ្ចឹងខ្ញុំទុក blank រួចខ្ញុំបន្ថែម
នៅពេលដែលបងប្អូនជួបខ្ញុំចឹងបងប្អូនអាចសួរថាតើកម្មវិធីជាច្រើនដែលខ្ញុំមានកម្មវិធីផ្សេងផ្សេងទៀតជាច្រើនតាំងពី Mission to Mastery តាំងពី Trusted Expert តាំងពីទីទៀតខ្ញុំធ្វើតាក់ទង Marketing Branding តាក់ទងជាមួយ Breakthrough to Mastery តាក់ទងជាមួយនឹង Mastery 2.0 Bootcamp Mini Mastery 2.0 Bootcamp តើបងប្អូនធ្វើយ៉ាងម៉េចបានចូលកម្មវិធីទាំងអស់ហ្នឹងបាទចំឡើយបងប្អូនត្រូវចូលរួមនៅក្នុងកម្មវិធី Mastery 2.0 ដែលមានរយៈពេល6ខែដោយសារហេតុអីបានជាយើងធ្វើអញ្ចឹងមូលហេតុអញ្ចឹងកម្មវិធីដែលបងប្អូនចូលមកថ្ងៃពីរថ្ងៃជួយបងប្អូនបានមករយៈពេលតែកម្មវិធីដែលមានថេរវេលាចាប់ពី6ខែឡើងទៅជួយបងប្អូនបានរយៈពេលវែងឆ្ងាយនោះឯងគឺជាអ្វីមួយដែលខ្ញុំរៀបចំជាយុទ្ធសាស្ត្រនៅក្នុងការធ្វើការបង្ហាត់បង្ហាញទៅដល់បងប្អូនយើងនៅក្នុង Mastery 2.0 រយៈពេល6ខែនៅពេលដែលបងប្អូនរៀនហើយអនុវត្តរៀនហើយអនុវត្តរៀនហើយអនុវត្តហើយបន្ទុកពិតប្រកបរបស់បងប្អូនគឺទី1គឺសុភមង្គលបន្ទុកពិតប្រកបទី2គឺសេចក្តីសុខផ្លូវចិត្តសុខភាពផ្លូវកាយហើយអ្វីដែលសំខាន់ដែលខ្ញុំសង្កេតឃើញបងប្អូនយើងសប្បាយនៅពេលដែលគាត់បានបន្ទុកបានលេខមានការកែលម្អលេខឡើងនៅលើ bank account របស់គាត់នៅលើកុងធនាគាររបស់គាត់មានថានៅលើ financial statement របស់គាត់របាយការណ៍ហិរញ្ញវត្ថុរបស់គាត់គឺគាត់មានចំនួនលុយកើនឡើងដោយបងប្រុសដែលគាត់ក្រុមហ៊ុនរបស់គាត់ស្ទើរតែបិទទ្វារបាទគាត់រកបានដកខ្ទង់លៀនឡើងវិញថ្ងៃមុនខ្ញុំបានជួបគាត់សួរគាត់ថាតើមក deal បាទគម្រោងមួយដែលគាត់ធ្វើបានតម្លៃប្រមាណជា4លានដុល្លារដែលថាគាត់ពាក់ព័ន្ធនឹងគម្រោងសាងសង់ហើយបងប្អូនក្មេងៗផ្សេងៗទៀតដែលគាត់ធ្វើបាននៅការកើឡើងនៃប្រាក់ចំណូលពី20ទៅ20ហើយដូចប្រឹងបាញ់នេះបងប្រុសដែលគាត់ចូលនៅក្នុងកម្មវិធី Mastery 2.0 ក្រុមទី1បាទប្រឹងបាញ់ខ្ញុំនៅពេលដែលគាត់ទៅហាត់ប្រាណខ្ញុំគូសទ្វារគាត់ប៉ុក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 ទ្វារឡើងហើយពីមុនគាត់ពេលខ្លះគាត់ជិះម៉ូតូតែឥឡូវគាត់ពីសាមុនខ្ញុំឃើញគាត់ជិះ Lexus សេរីរៀងទៀបឥឡូវ Lexus សេរីខ្ពស់ V8 ខ្ញុំគោះតុកតុកខ្ញុំគ្រាន់ប្រាប់ថា wow V8 បាទមែនហ៎អសវេហើយលេខ8អញ្ចឹងគាត់ឡើងនោះឯងគឺជាអ្វីមួយដែលបងប្អូនទទួលបាននៅពេលទទួលបានការបង្ហាត់បង្ហាញនៅក្នុង Mastery 2.0 ដោយសារយើងធ្វើការរយៈពេល6ខែជាមួយគ្នាទៅលើចំណាយផ្សេងផ្សេងនៃជីវិតរបស់យើងដោយសារភាពជោគជ័យភាពរីចម្រើនគឺជាការបង្គំចូលគ្នានៅសមាភាពជាច្រើនតាំងពីគ្រួសារតាំងពីលុយតាំងពីសុខភាពតាំងពីសេចក្តីសុខផ្លូវចិត្តតាំងពីការងារតាំងពីអាជីវកម្មតាំងពីការធ្វើវិនិយោគតាំងពីសេចក្តីសុខផ្លូវចិត្តតាំងពីការទំនាក់ទំនងនៅក្នុងសង្គមតាំងពីការចូលរួមជួយសង្គមតាំងពីចំណេះដឹងផ្លូវចិត្តចំណេះដឹងតាក់ទងបញ្ញាញាណចំណេះដឹងតាក់ទងអាជីវកម្មដែលយើងធ្វើឬក៏កិច្ចការដែលយើងធ្វើមានរឿងជាច្រើនដែលបង្គំចូលគ្នាបាទជួយឲ្យយើងខ្លាយខ្លួនទៅជាអ្នកដែលជោគជ័យនោះឯងគឺជាអ្វីមួយដែលបងប្អូនខ្លះគាត់សួរខ្ញុំថាលោកគ្រូឬនិយាយលើកគ្រូលើកឡើងថាទិញផ្ទះឬក៏ទិញដីអត់ចាំបាច់ប្រើលុយតើធ្វើម៉េចបាទវិធីសាស្ត្រនេះទេរកដៃគូដែលមានលុយរួចឲ្យយើងធ្វើជាមួយគាត់ប៉ុន្តែដើម្បីដើរដល់ដៃគូដែលមានលុយរួចឲ្យគេជឿជាក់យើងគេទុកចិត្តយើងគេធ្វើជាមួយយើងតើយើងត្រូវមានអីខ្លះបាទមានធាតុផ្សំជាច្រើនមានបង្គំជាច្រើនដើម្បីរួមបដងចូលគ្នាដើម្បីយើងធ្វើកិច្ចការបានមួយមិនមែនជារឿងដែលងាយងាយនោះទេបើសិនជាងាយបើសិនជាស្រួល everyone becomes rich បើសិនជាងាយបើសិនជាស្រួលអ្នកណាក៏មានអ្នកណាក៏ជោគជ័យដែរដំណើរផ្លូវបើវិធីសាស្ត្រតូចមួយតូចមួយតែដើម្បីយើងសម្រេចបានភាពជោគជ័យនៅកិច្ចការតូចមួយហ្នឹងយើងត្រូវការចំណេះដឹងត្រូវការសមត្ថភាពត្រូវការកិត្តិយសគេឈ្មោះត្រូវការអ្វីមួយដែលយើងត្រូវកសាងពីដើមមកវិច្រើនមានវាគ្មិនម្នាក់គាត់ជាពិធីករនៅក្នុងកម្មវិធីទូរទស្សន៍នៅពេលគាត់ឡើងនៅសហរដ្ឋអាមេរិកនៅពេលគាត់ឡើងគេជួបចិត្តគាត់មនុស្សរាប់លានអ្នកមើលគាត់ហើយគេសួរថា wow you are incredible you are fantastic ហើយអ្នកអស្ចារ្យមែនទែនមិនគួរឲ្យជឿគេជួបចិត្តហើយនៅពេលដែលឡើងទៅនិយាយគេជួបចិត្តគេអីចឹងរហូតនៅពេលដែលគាត់ចុះមកវិញអញ្ចឹងគេនិយាយថាគាត់ instant success គាត់គេម្នាក់ហ្នឹងគឺជោគជ័យលឿនគាត់ថា no I practice 10 years for 10 minutes គាត់អនុវត្តរៀបចំខ្លួនរយៈពេល10ឆ្នាំដើម្បីកម្មវិធី10នាទីអញ្ចឹងមនុស្សភាគច្រើនគាត់រកផ្លូវកាត់នៅពេលដែលរកផ្លូវកាត់ខ្លាំងពេកមានផ្លូវកាត់មកពីណាយើងត្រូវ
រិះរោមធ្យោបាយដើម្បីវឹកហាត់រៀបចំរចនាសម្ព័ន្ធផ្លូវចិត្តរបស់យើងផ្លូវអារម្មណ៍របស់យើងផ្លូវខួរក្បាលរបស់យើងរចនាសម្ព័ន្ធនៅក្នុងការតំណតំណងដើម្បីយើងធ្វើការដើរទៅមុខ step by step ពេលខ្លះយើងថយក្រោយមួយជំហានទៅមុខ2ពេលខ្លះយើងថយក្រោយ2យើងរត់ទៅខាងមុខ10អញ្ចឹងវាទៅតាមស្ថានភាពយើងមិនអាចថាចាប់ដើមឡើងរត់ពឹបឲ្យបាន10 20ជំហានគឺអត់ទេបាទយើងយឺតជួនកាលនៅចំពោះមុខយើងតែ5ម៉ែត្រទេប៉ុន្តែដើម្បីដើរទៅដល់នោះខាងក្រោមផ្លូវនឹងវាពោពេញដោយបលាពោពេញដោយបញ្ហាអញ្ចឹងនៅពេលដែលបងប្អូនឆ្លងកាត់ការបង្ហាត់បង្ហាញយើងស្វែងយល់ថាតើបលាតើឧបសគ្គរបស់យើងនឹងធ្វើយ៉ាងម៉េចដើម្បីយើងឆ្លងរួចបាទបើយើងនិយាយវាស្រួលទេយើងដាក់ឈើឆ្លងទៅរួចបាត់ហើយបើសិនតែយើងនិយាយវាស្រួលទេយើងជីអីមួយជីជីឆាត់យកវាឆ្លងឬក៏ជីខ្សែរត់អីឆ្លងផុតទៅរួចហើយប៉ុន្តែវាជា psychological problems វាគឺជាបញ្ហាផ្នែកផ្លូវចិត្តដែលមនុស្សយើងប្រៀបបានដូចនៅខាងមុខយើងយើងឃើញកំណប់ទ្រពយើងឃើញភាពជោគជ័យនៅចំពោះមុខយើងយើងមើលឃើញយើងលូកដៃទៅអត់ដល់យើងដើរទៅអរួចដោយសារនៅចំពោះមុខយើងគឺកញ្ចក់ធម្មតាបងប្អូនដឹងហើយកញ្ចក់កញ្ចក់វាថ្លាយើងមើលឃើញនៅអ្វីមួយដែលមាននៅចំពោះមុខតែយើងដើរទៅអរួចហេតុអីសម្រាប់ខ្ញុំនោះឯងគឺជាអ្វីមួយដែលខ្ញុំនិយាយថា psychological problem psychological barriers បញ្ហាផ្នែកផ្លូវចិត្តហើយនឹងរបាំងផ្នែកផ្លូវចិត្តដែលយើងឃើញអ្នកនៅជុំវិញខ្លួនយើងមកថាអាចរណត្របឃើញគេធ្វើបានមកថាផ្នែកកាហ្វេឃើញគេធ្វើបានមកថា business តាក់ទងអីមួយចឹងទៅឃើញគេធ្វើបានតែយើងអត់ដឹងថាតើគេត្រួសត្រាយផ្លូវដើម្បីគេរីចម្រើនរយៈពេលប៉ុន្មានគឺយើងអត់ដឹងទេនោះឯងគឺជាអ្វីមួយដែលខ្ញុំតែងតែបញ្ចូលនៅក្នុង Mastery 2.0 របស់យើងដើម្បីឲ្យបងប្អូនរៀបចំរចនាសម្ព័ន្ធគេថា psychological structure emotional structure mental structure spiritual structure រហូតបាន social communicational structure បានដើរទៅដល់កម្រិត professional structure business structure ដើម្បីយើងទទួលបានភាពរីកចម្រើនយើងអាចទៅលឿនបានទេជាការពិតដូចខ្ញុំនិយាយអញ្ចឹងពេលខ្លះយើងដើរឈានមកដល់ចំណុចជំហានយើងថយមួយយើងទៅមុខ2ពេលខ្លះយើងដើរអញ្ចឹងទៅយើងថយ2ទៅមុខ5ពេលខ្លះយើងដើរអញ្ចឹងទៅថយក្រោយ2ទៅមុខ10ទៅមុខ20គាត់ថាយើងចាប់ផ្ដើមភ្លាមឲ្យទៅដល់20 30មកទៅឲ្យរួចទេបាទវាអាចដែរតែយើងសម័យមើលនៅពេលដែលយើងចាប់ផ្ដើមសាងសង់គេមួយពុះយើងសាងសង់ភ្លាមបាទប្រហែលជា2 3សប្ដាហ៍ឃើញដល់គេខ្ពស់ស្កឹមស្កៃតែ2 3សប្ដាហ៍ក្រោយមកគេនឹងដួលរលំទៅវិញមូលហេតុប្រៀបបានដូចអ្នកដែល instant success គាត់ជោគជ័យដូចក្មេងស្រីម្នាក់ក៏ក្មេងស្រីអាយុខ្ទស់ហើយ30 20ឆ្នាំជាងជិត30ឆ្នាំគាត់ The Young Guest Billionaire របស់សហរដ្ឋអាមេរិកគាត់ជា billionaire ដែលមាន net worth របស់គាត់ទៅ5 billion តែឥឡូវគាត់នៅក្នុងគុកព្រោះហើយគាត់ zero បាទដោយសារតែគាត់ instant success ខ្លាំងពេកយើងអត់មានគ្រឹះក្រៅអត់មានមូលដ្ឋានដើម្បីត្រូវទ្រង់នៅអាគាររបស់យើងភាពជោគជ័យរបស់យើងក៏ដូចគ្នាដែរដំណាក់កាលដំបូងអូខេយើងសុខចិត្ត slow បន្តិចតែយើងក្រាលគ្រឹះរបស់យើងឲ្យមាំនោះឯងគឺជាអ្វីមួយដែលខ្ញុំព្យាយាមអនុវត្តជាមួយនឹងបងប្អូនយើងនៅក្នុង Mastery 2.0 ដើម្បីបងប្អូនយើងចាក់គ្រឹះឲ្យមាំឲ្យមានភាពច្បាស់លាស់កុំឲ្យយើងឈានទៅកុំឲ្យយើងឈរនៅលើដុំតកកហើយនៅលើទឹកទៀតបាទដុំតកកនៅលើទឹកហើយជួនខែនេះក្តៅផងបើយើងឈរតិចទៅវាលាយលាយទៅយើងទៅណាលិចលង់អញ្ចឹងយើងត្រូវកសាងនៅដំណើរផ្លូវរបស់យើងឲ្យច្បាស់លាស់មុនពេលយើងឈានដើរឲ្យលឿនបើមិនអញ្ចឹងទៅយើងធ្លាក់ចូលទៅក្នុងបញ្ហាបាទអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនយើងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងជួយចែករំលែកនឹងខ្សែវីដេអូនេះខ្ញុំជឿជាក់ថាមានប្រយោជន៍សម្រាប់បងប្អូនយើងពិសេសខ្សែវីដេអូនេះគឺមានលក្ខណៈ advanced បន្តិចដោយសារតែខ្ញុំជាអំពីដំណើរដើរទៅកាន់ trusted expert ខ្លះហើយខ្ញុំសង្កត់ធ្ងន់ធ្ងន់ទៅលើដំណើរដើរទៅកាន់ភាពជា celebrity authority ដោយសារ celebrity authority ខ្ញុំអាចឧទាហរណ៍បាននៅថ្នាក់អន្តរជាតិតើណាខ្លះអាចដើរទៅដល់នឹងហើយគាត់នៅកន្លែងនឹងហើយបាទ billionaire Mark Cuban billionaire Bill Gates បាទ Steve Jobs អតីត CEO របស់ Apple Warren Buffett បាទ Donald Trump Tony Robbins
Robert Kiyosaki hay nè xem xem tiền thì trang đại quạt đa tờ đó celebrity authority và Mark Zuckerberg robot Facebook và tờ đó buộc bọn những cái chia celebrity authority đại sản phẩm nhóm sản phẩm bom ổn chứ dương quạt bảy đại that is my goal tôi bây giờ đa bàn pay sam sắp phê rồi hát sắp phê rồi học sắp phê rồi chất sắp phê rồi rồi có đọc nạ ca nà mối viết bảo sao chiên dương ấp miên ấy sao và chắc ông con trán chúng được chất ở bóng phổ ôn dương bảo sân chì trong xoay dư lọc vi cam thi bọc nhóm chì trán đại khi ông thơ xâm đạp tại bóng phổ ôn dương được trong mạng sĩ thu phá nhổ và chắc bóng phổ ôn ai xa xua bọn mến tại tổng cam thi bọc nhóm cứ mạng sĩ thu phá nhổ bóng phổ ôn mình ở các châu rùm được trong cam thi Mission to Mastery và Trusted Expert Mastery 2.0 Bootcamp, Mini Mastery 2.0 Bootcamp thì tiết nhóm thuê tại tôi cho môi nâng Breakthrough to Mastery cam thiếp xây xây tiết đặc nhóm design xâm bạp tại bóng phổ dưới được Mastery 2.0 và nó phải trong bản khám sát ở con chân và chụp điểm lý tại một phê nhóm bất nhóm tới đà tới khẳng cáo được hơi chụp bật chân sông và chia sách nhóm là đà tới bóng phổ nó khởi cả ấy bóng nhóm ạt khởi nhóm thầy và chân chụp bóng phổ nhóm chụp tay sức đây sức đây chụp rằng bye bye chụp điểm lý.